KM គ្រឿងសម្អាងពីប្រទេសកូរ៉េចា៎អរគុណអញ្ចឹងយើងមានព័ត៌មានមួយគឺក្តៅតែម្ដងគឺតាក់ទងទៅនឹងការបញ្ជូនជនចា៎ជនដែលផលិតនៅស្លាកលេខคล้ายๆទៅកាន់តុលាការដើម្បីកាត់ទោសទៅតាមច្បាប់អញ្ចឹងកម្លាំងនគរបាលព្រមទាំងខណ្ឌដូនពេញចា៎គឺនៃស្នងការនគរបាលរាជធានីភ្នំពេញនៅថ្ងៃទី3ខែធ្នូឆ្នាំ2019នេះតែម្ដងគឺបានបញ្ជូនជនសង្ស័យចា៎ចំនួន6នាក់ពាក់ព័ន្ធនឹងបទល្មើសគឺលួចផលិតស្លាកលេខម៉ូតូស្លាកលេខរថយន្តคล้ายๆមានរហូតដល់ចំនួន7ទីតាំងដែលក្នុងនោះគឺដោយខុសច្បាប់ប្រកោជូនតំណែងអយ្យការសាលាដំបងរាជធានីភ្នំពេញដើម្បីបើកការស៊ើបអង្កេតនិងចាប់ប្រកាន់ទៅតាមច្បាប់លោកវរៈសេនីយ៍ឯកទៀងច័ន្ទខតិសាអធិការខណ្ឌដូនពេញបានឲ្យដឹងថាប្រតិបត្តិការបង្ក្រាបនេះបានធ្វើឡើងនៅការពីរសៀលថ្ងៃទី30ខែវិច្ឆិកាដោយបានឃាត់ខ្លួនជនសង្ស័យ6នាក់ជាប់ពាក់ព័ន្ធនឹងបទល្មើសផលិតស្លាកលេខម៉ូតូនិងរថយន្តคล้ายๆលោកអធិការបញ្ជាក់ថាមុនឈានដល់ការបង្ក្រាបបានសមត្ថកិច្ចខណ្ឌដូនពេញបានបើកការស្រាវជ្រាវរហូតឈានដល់ការរកឃើញកន្លែងផលិតចំនួន7ទីតាំងរួមមានទី1មាន3ទីតាំងស្ថិតនៅក្នុងសង្កាត់ផ្សារថ្មីទី3បានឃាត់ខ្លួនជនសង្ស័យចំនួន2នាក់និងវត្ថុតាងជាស្លាកលេខคล้ายๆមានចំនួនរហូតដល់22សន្លឹកចាទី2មាន3ទីតាំងគឺស្ថិតនៅសង្កាត់បឹងរាំងដែលឃាត់ខ្លួនជនសង្ស័យនិងដកហូតវត្ថុតាងជាស្លាកលេខคล้ายๆមានចំនួន20បន្ទះទី3មាន1ទីតាំងស្ថិតនៅក្នុងសង្កាត់ចាក់ទៅមុខដោយឃាត់ខ្លួនជនសង្ស័យម្នាក់និងដកហូតវត្ថុតាងស្លាកលេខคล้ายๆចំនួន33ស្លាកលេខចា៎ហើយសូមបញ្ជាក់ផងដែរថាតកតងទៅនឹងអធិការបានបញ្ជាក់បន្ថែមថាក្រោយកសាងសំណុំរឿងត្រូវបានបញ្ចប់សមត្ថកិច្ចរបស់លោកបានបញ្ជូនជនសង្ស័យទាំង6នាក់និងវត្ថុតាងទៅកាន់តុលាការដើម្បីចាត់ការទៅតាមផ្លូវច្បាប់ចា៎បាទអរជាសកម្មភាពនៃការបង្ក្រាបក្រុមដែលផលិតស្លាកលេខคล้ายๆបាទស្លាកលេខទាំងអស់នេះគឺសម្រាប់ប្រើប្រាស់ទៅលើម៉ូតូនិងរថយន្តដែលមានទាំងអស់តែម្ដងបាទគ្រប់ប្រភេទហើយស្លាកលេខនោះគឺមានស្លាកលេខស៊ីវិលស្លាកលេខខមខេមរៈហ៊ូមិនស្លាកលេខណូបខាងនគរបាលជាតិហើយនឹងមានរហូតដល់ស្លាកលេខអ្នកសារព័ត៌មានទៀតបាទអ្នកកាសែតបាទមិនចឹងបាទអ្នកកាសែតមួយចំនួននេះបាទដែលប្រើប្រាស់មធ្យោបាយដឹកជញ្ជូនដូចជាម៉ូតូឬក៏រថយន្តអីនោះរហូតដល់ទៅយកផ្លាកលេខដែលមានសរសេរថាសារព័ត៌មានឬក៏អ្នកសារព័ត៌មានឬក៏ដាក់ឈ្មោះសារព័ត៌មានខ្លួនឯងនៅលើស្លាកលេខហើយប្រើប្រាស់ទៅលើទូចក្រយានឬក៏រថយន្តរបស់ខ្លួនជិះតាមដងផ្លូវបាទដែលសមត្ថកិច្ចពេលខ្លះលោកឃើញថាអ្នកសារព័ត៌មានបាទធ្វើមិនត្រឹមត្រូវដែរបាទប្រើប្រាស់នៅគេហៅថាស្លាកលេខដែលមិនត្រឹមត្រូវតាមច្បាប់ហើយអានេះសំដៅថាស្លាកលេខคล้ายๆបាទស្លាកលេខคล้ายๆអញ្ចឹងគ្មានតន់មានច្បាប់អនុញ្ញាតឯណាទៅឲ្យអ្នកសារព័ត៌មានអ្នកកាសែតអីនេះប្រើស្លាកលេខទេបាទស្លាកលេខអ្នកកាសែតអ្នកសារព័ត៌មាននេះគឺមិនតន់មានការអនុញ្ញាតជាផ្លូវការឲ្យប្រើប្រាស់នោះទេហើយការរឹបអូសបាននេះគឺថាផ្លាកលេខរាប់រយតែម្ដងបាទដែលត្រូវបានជន់មួយក្រុមនេះគឺផលិតបាទនៅទីតាំងខុសគ្នាបាទហើយលក់ទៅឲ្យអ្នកដែលប្រើប្រាស់បាទអញ្ចឹងមានទាំងពីរប្រភេទផ្លាកលេខរថយន្តទំនើបបាទ Lexus រថយន្ត Range បាទរថយន្ត Corolla Camry បាទ Highlander អញ្ចឹងគឺថាមានគ្រប់ប្រភេទទាំងអស់ហើយរហូតដល់ហ៊ានផលិតនៅស្លាកលេខคล้ายๆការកងកម្លាំងប្រដាប់អាវុធបាទដែលមានកងយុទ្ធពលខេមរៈភូមិន្ទមាននគរបាលជាតិបាទគឺមិនធម្មតាទេបាទនេះគឺត្រូវតែកាត់ទោសហើយទៅទូទោសទៅតាមច្បាប់ដូចនេះឯងបាទហើយយើងមិនដឹងថាតើគាត់នឹងប្រឈមនឹងការទទួលទោសប្រមាណឆ្នាំទេលទ្ធផលនៅរុស្ស៊ីនេះគឺតុលាការកំពុងតែធ្វើការវិនិច្ឆ័យទោសនិងប្រកាសជាផ្លូវការប្រហែលជានៅល្ងាចនេះតែម្ដងដែលទូតធានអឹមនឹងធ្វើការផ្សាយជូនអំពីលទ្ធផលនៃការប្រកាសទោសក៏ដូចជាការផាកពិន័យទៅលើក្រុមជនផលិតរថយន្តស្លាកលេខរថយន្តស្លាកលេខម៉ូតូคล้ายๆនេះនៅពេលស្អែកតែម្ដងបាទ